បុរដ្ឋថៃពីភូមិនៅជាប់ព្រំដែនមីយ៉ាន់ម៉ាបានភៀសខ្លួនទៅកាន់តំបន់សុវត្ថិភាពក្រោយពេលដែលមានការវាយប្រហារយ៉ាងខ្លាំងក្លាក្រសួងការបរទេសរបស់ថៃបានប្រកាសថាបុរដ្ឋថៃប្រមាណ 250 នាក់ស្ថិតនៅក្នុងភូមិមួយនៅក្នុងខេត្តមិនហុងសិនជាប់ព្រំដែនប្រទេសមីយ៉ាន់ម៉ាបានសម្រេចចិត្តភៀសខ្លួនទៅកាន់តំបន់សុវត្ថិភាពការភៀសខ្លួនបានធ្វើឡើងក្រោយពីមានការផ្ទុះអាវុធយ៉ាងខ្លាំងរវាងទាហានមីយ៉ា
ាន់មន្ទីរពេទ្យដោយសារតែមានការវាយប្រហារពីកម្លាំងទាហានមីយ៉ាន់ម៉ាទៅលើក្រុមប្រដាប់អាវុធការ៉ែនលោកអភិបាលខេត្តមៀនហុងសិនបានដឹងផងដែរថាមានពលរដ្ឋមីយ៉ាន់ម៉ារហូតដល់ទៅ 2,200 នាក់បានភៀសខ្លួនចូលមកកាន់ខេត្តមួយនេះក្នុងរយៈពេលប៉ុន្មានថ្ងៃនៃការវាយប្រហារគ្នានៅជាប់ព្រំដែនចំណែកនៅទីក្រុងយ៉ាងកោនវិញសម្លេងទូសនឹងការធ្វើបាតកម្មបានកាត់មេឡើងពីពេញទីក្រុងយ៉ាងកោនដែលមានប្រជាជនរស់នៅច្រើនជាងគេបំផុតនៅប្រទេសមីយ៉ាន់ម៉ាព្រឹត្តិការណ៍ទាំងនេះបានកើតមានឡើងនៅក្នុងថ្ងៃទី1ខែឧសភាឆ្នាំ2021តែម្ដងគឺចំពេលនៃការឈានចូលខែទី4បន្ទាប់ពីយោធាបានធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលលោកស្រីអងសាំងស៊ូជីចេញពីអំណាចកាលពីថ្ងៃទី1ខែកុម្ភៈសំលេងទូសង្ស័យជាក្របបែកឆ្នៃបានលាន់ឮឡើងខណៈពេលមានការតវ៉ាត្រូវបានធ្វើនៅតាមតំបន់ជាច្រើនពីពេញទីក្រុងយ៉ាងកោនហើយក៏បានរំសាយទៅវិញភ្លាមៗផងដែរចាប់ពីព្រឹកមន្ទុលនឹងពេលរសៀលថ្ងៃសៅរ៍ដើម្បីទប់ស្កាត់កុំឲ្យមានការប្រឈមមុខដាក់គ្នាជាមួយនឹងកងកម្លាំងសន្តិសុខនៃរបបយោធាមីយ៉ាន់ម៉ាពាក់ព័ន្ធទៅនឹងការវាយប្រហារគ្នានៅតំបន់ព្រំដែនជាប់ព្រំប្រទល់នៃប្រទេសថៃជាច្រើនថ្ងៃជាប់គ្នាបានបង្កនូវក្តីបារម្ភយ៉ាងខ្លាំងពីសហគមន៍អន្តរជាតិដោយបានអំពាវនាវឲ្យភាគីទាំងសងខាងរក្សានូវការអត់ធ្មត់រៀងខ្លួនទើបល្អប្រសើរឥណ្ឌាកាន់តែធ្ងន់ធ្ងរខណៈពេលពលរដ្ឋជាច្រើនកំពុងតែឆ្លងជំងឺ COVID-19 រាលដាលកាន់តែអាក្រក់និងអស់វ៉ាក់សាំងពីក្នុងស្តុកថែមទៀតផងបើតាមទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី1ខែឧសភាឆ្នាំ2021បានចុះផ្សាយថាឥណ្ឌាត្រូវពង្រីកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ឲ្យដល់មនុស្សពេញវ័យទាំងអស់ប៉ុន្តែរដ្ឋជាច្រើនបានអស់វ៉ាក់សាំងពីក្នុងស្តុកទៅហើយគណៈមន្ទីរពេទ្យនីមួយៗកំពុងតែរងសម្ពាធយ៉ាងខ្លាំងក្រោមកំណើនដ៏មុតស្រួចបំផុតនៃករណីឆ្លងជំងឺមួយនេះជាក់ស្ដែងរដ្ឋមន្ត្រីសុខាភិបាលឥណ្ឌាមិនដល់2ខែមុនឡើយក៏បានប្រកាសនៅថ្ងៃសៅរ៍ថាឥណ្ឌាស្ថិតនៅដំណាក់កាលចុងក្រោយនៃវិបត្តិជំងឺ COVID-19 ស្របពេលដែលឥណ្ឌាបាននាំចេញវ៉ាក់សាំងរាប់លានដូសទៅកាន់ប្រទេសដទៃទៀតជាច្រើនក៏ប៉ុន្តែឥឡូវអ្វីៗបានទុយស្រឡះទាំងស្រុងដោយប្រទេសដែលមានប្រជាជនច្រើនបំផុតទី2លើលោកមួយនេះបានក្លាយទៅជាកន្លែងឆ្លងរាលដាលយ៉ាងក្តៅក្រគុកបំផុតជាងប្រទេសណានាទាំងអស់សូមជម្រាបថាការនាំចេញវ៉ាក់សាំង AstraZeneca ដែលផលិតនៅក្នុងប្រទេសឥណ្ឌាត្រូវបានផ្អាកជាបណ្ដោះអាសន្នដើម្បីផ្ដល់អតិភិបផ្គត់ផ្គង់ក្នុងស្រុកមកទល់នឹងពេលនេះមានតែបុគ្គលិកបម្រើការងារជួរមុខអ្នកមានអាយុចាប់ពី45ឆ្នាំឡើងទៅនិងអ្នកមានជំងឺប្រចាំកាយតែប៉ុណ្ណោះដែលត្រូវបានចាក់វ៉ាក់សាំងនេះទោះបីជាបែបនេះក៏ដោយនៅតាមរដ្ឋជាច្រើនរបស់ឥណ្ឌាបានអស់វ៉ាក់សាំងពីក្នុងស្តុកទៅហើយដោយឡែកបើតាមការគ្រោងទុកយុទ្ធនាការចាក់វ៉ាក់សាំងរបស់ឥណ្ឌាត្រូវបានពង្រីកបន្ថែមទៅដល់ប្រជាជនរបស់ឥណ្ឌាគ្រប់រូបដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅគឺស្មើនឹង600លាននាក់នៅថ្ងៃសៅរ៍គូបញ្ជាក់បន្តថាគិតត្រឹមឥឡូវវ៉ាក់សាំងប្រមាណជាង150លានដូសត្រូវបានចាក់នៅក្នុងប្រទេសឥណ្ឌាដែលស្មើនឹង 11.5% នៃចំនួនប្រជាជនសរុបរបស់ឥណ្ឌា 1.3 លាននាក់ក្នុងនោះមាន25លាននាក់ប៉ុណ្ណោះដែលបានចាក់គ្រប់2ដូសអ្នកយកព័ត៌មានទូរទស្សន៍ដ៏មានប្រជាប្រិយភាពរបស់ឥណ្ឌាបានស្លាប់ក្រោយពេលឆ្លងជំងឺ COVID-19 ប្រមាណថ្ងៃអ្នកសារព័ត៌មានឥណ្ឌានិងជាអ្នកយកព័ត៌មានទូរទស្សន៍ដ៏មានប្រជាប្រិយភាពលោករ៉ូហិតសាដាណាបានទទួលមរណភាពកាលពីព្រឹកថ្ងៃសុក្រទី30មេសាគឺតែប៉ុន្មានថ្ងៃបន្ទាប់ពីតេស្តវិជ្ជមានកូវីដ-19យោងតាមមិត្តភ័ក្តិជិតស្និទ្ធរបស់គាត់បានដឹងថាលោកសាដាណាបានស្លាប់ដោយសារតែជំងឺមួយដែលគាត់ឆ្លងដោយសារ COVID-19 ដែលគាត់មានអាយុ39ឆ្នាំនៅថ្ងៃទី24ខែមេសាលោកសាដាណាបានសរសេរនៅលើបណ្ដាញសង្គម Twitter គាត់ថាគាត់បានឆ្លងវីរុសកូវីដ-19ហើយគាត់គឺជាពិធីករកម្មវិធីជជែកដេញដោលដ៏ល្បីល្បាញនៅប៉ុស្តិ៍ទូរទស្សន៍ព័ត៌មានពិធីកររូបនេះក៏រៀបចំកម្មវិធីដ៏ពិសេសមួយផងដែរដែលជាកម្មវិធីជជែកដេញដោលដ៏ពេញនិយមមួយដែលពិភាក្សាអំពីបញ្ហាបច្ចុប្បន្ននៅក្នុងប្រទេសឥណ្ឌាតាមបណ្ដាញទូរទស្សន៍ Zee News គាត់បានទទួលពានរង្វាន់នៅក្នុងឆ្នាំ2018ពីប្រធានាធិបតីឥណ្ឌាសម្រាប់ការបម្រើការងាររបស់គាត់នៅក្នុងវិស័យសារព័ត៌មានមរណភាពដ៏ទន់ហន់របស់លោកសាដាណាបានបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់ឧស្សាហកម្មសារព័ត៌មាននិងអ្នកគាំទ្ររបស់គាត់អ្នកកាសែតជាន់ខ្ពស់និងជាអ្នកនយោបាយជាច្រើនរូបរួមទាំងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃផង
បានសម្ដែងនូវការរំលែកទុកដល់អិសរាជជនសាធារណៈជាទីស្រឡាញ់រូបនេះផងដែរយោងតាមក្រសួងសុខាភិបាលសហព័ន្ធបានដឹងថាឥណ្ឌាបានបង្ហាញនូវចំនួនករណី COVID-19 រហូតដល់ទៅ 386,452 នាក់កាលពីថ្ងៃសុក្រទី30ខែមេសាចំនួនអ្នកស្លាប់បានកើនឡើងរហូតដល់ទៅ 3,498 នាក់ក្នុងថ្ងៃតែមួយស្ត្រីឥណ្ឌាម្នាក់ដោយសារជំងឺ COVID-19 ត្រូវបានស្លាប់នៅពេលដែលប៉ូលីសដកបំពង់អុកស៊ីសែនចេញប្រមាណជា2ម៉ោងស្ត្រីជនជាតិឥណ្ឌាម្នាក់បានស្លាប់បន្ទាប់ពីប៉ូលីសត្រូវបានចោទថាដកយកបំពង់អុកស៊ីសែនឲ្យទៅមនុស្សពិសេសចំពេលដែលកង្វះអុកស៊ីសែនដល់ធ្ងន់ធ្ងរនឹងប្រព័ន្ធសុខាភិបាលកំពុងតែបាក់ស្បាតដោយការទុះឡើងនៃជំងឺ COVID-19 ដល់លឿនបំផុតលើពិភពលោកវីដេអូដែលកំពុងតែល្បីលើបណ្ដាញសង្គមបានបង្ហាញនូវបុរសម្នាក់ដែលកំពុងយំសោកនិងសំពះលុតជង្គង់អង្វរមន្ត្រីប៉ូលីសនៅខាងក្រៅមន្ទីរពេទ្យឯកជនមួយក្នុងទីក្រុងអាល់ត្រាក្នុងរដ្ឋអូថាប្រាដេសខណៈបំពង់អុកស៊ីសែនកំពុងតែដឹកចេញអំពីមន្ទីរពេទ្យកាលពីយប់ថ្ងៃអង្គារទី27ខែមេសាលោកអាល់មុនកុលយ៉ាល់អាយុ22ឆ្នាំបានប្រាប់ទៅកាន់ប៉ូលីសថាម្ដាយខ្ញុំនឹងបាត់បង់ជីវិតប្រសិនបើលោកដកបំពង់អុកស៊ីសែននេះចេញគាត់និងប្អូនប្រុសអាយុ17ឆ្នាំបានស្វែងរកអុកស៊ីសែនដោយខ្លួនឯងបន្ទាប់ពីមន្ទីរពេទ្យអស់អុកស៊ីសែនដោយយកវាទៅក្នុងបន្ទប់ព្យាបាលជំងឺ COVID-19 ហើយដាក់វានៅក្បែរគ្រែម្ដាយរបស់ពួកគេប៉ុន្តែបំពង់អុកស៊ីសែននោះក៏ត្រូវបានប៉ូលីសរឹបអស់យកសម្រាប់អ្នកដែលគេគិតថាជាមនុស្សដែលសំខាន់ជាងនេះនេះបើយោងទៅតាមអ្នកឆ្លើយឆ្លងសារព័ត៌មាន The Times of India ដែលចែករំលែកវីដេអូនៅលើបណ្ដាញសង្គម2ម៉ោងក្រោយមកម្ដាយរបស់គាត់ក៏បានបាត់បង់ជីវិតទៅប៉ូលីសក្រុងអាក្រាបានបដិសេធយ៉ាងដាច់អហង្ការចំពោះការអះអាងនេះដោយនិយាយថាវាគឺជាបំពង់ទទេដែលត្រូវបានយកចេញពីមន្ទីរពេទ្យដើម្បីបំពេញអុកស៊ីសែនតែប៉ុណ្ណោះវាគឺជាឈុតឆាកចុងក្រោយបង្អស់ដែលលេចចេញពីប្រទេសឥណ្ឌាដែលមានការឆ្លងរហូតដល់ទៅ 386,452 នាក់និងស្លាប់ចំនួន3,498 នាក់កាលពីថ្ងៃសុក្រប៉ុន្តែគ្រូពេទ្យបានប្រមាណថាតួលេខពិតប្រាកដអាចខ្ពស់ជាងនេះ10ដងគឺប្រហែលជា3លាននាក់ឯណោះអត្រាមរណភាពបច្ចុប្បន្នរបស់ឥណ្ឌាគឺ 1.14% ដែលមានន័យថាអាចនឹងមានមនុស្សស្លាប់រហូតដល់ទៅ 30,000 នាក់ជារៀងរាល់ថ្ងៃពីវីរុសកូវីដ-19ក្នុងរយៈពេល2សប្តាហ៍ចុងក្រោយតែប៉ុណ្ណោះកំសោយនៅក្នុងការកត់ត្រារបស់ប្រទេសមួយនេះមានន័យថាចំនួនអ្នកស្លាប់ពិតប្រាកដគ្មានថ្ងៃដឹងនោះឡើយឥណ្ឌាកំពុងតែស្ថិតនៅចំពីមុខព្យុះកូវីដរបស់ពិភពលោកក្នុងពេលដែលមានការបូជាសពធ្វើឡើង24ម៉ោងពេញក្នុងទីក្រុងញូដេលីនិងមុំបៃហើយមន្ទីរពេទ្យទាំងអស់កំពុងតែស្ថិតក្រោមការការពារប្រដាប់អាវុធពីការលួចយកអុកស៊ីសែនត្បិតមានឧបករណ៍វិទ្យាសាស្ត្របន្ទាន់មកដល់ចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិករួមទាំងយន្តហោះដឹកទំនិញ USAF ដែលមានបំពង់អុកស៊ីសែនចំនួន400កាលពីថ្ងៃសុក្រក៏ដោយក៏នៅតែមានកង្វះអុកស៊ីសែនថ្នាំពេទ្យនិងក្រែនៅទូទាំងប្រទេសឥណ្ឌា21នាក់ត្រូវបានស្លាប់ដោយ COVID-19 នៅប្រទេសថៃឆ្លងជិត 2,000 នាក់ភាគច្រើននៅបាងកកថៃកាលពីថ្ងៃសៅរ៍បានរាយការណ៍អំពីការស្លាប់អ្នកឆ្លងជំងឺ COVID-19 21នាក់ទៀតហើយដែលជាចំនួនស្លាប់ប្រចាំថ្ងៃច្រើនបំផុតមិនដែលធ្លាប់មាននៅក្នុងព្រះរាជាណាចក្រមួយនេះនឹងនាំឲ្យចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 ឡើងដល់224នាក់នៅពេលដែលមនុស្សប្រមាណជាង 1,891 នាក់ទៀតបានឆ្លងជំងឺនេះនៅ24ម៉ោងកន្លងទៅឥឡូវថៃមានអ្នកឆ្លងវីរុស COVID-19 រហូតដល់ទៅ 67,044 នាក់ចាប់តាំងពីឆ្នាំមុនមកមន្ត្រីអ្នកនាំពាក្យបញ្ជាក់មណ្ឌល COVID-19 ថៃបាននិយាយថាក្នុងចំណោមអ្នកស្លាប់ទាំងនេះមាន12នាក់ជាស្ត្រីនិង10នាក់នៅក្រុងបាងកករីឯមនុស្សក្នុងចំណោមអ្នកឆ្លងថ្មីរហូតដល់ទៅ 1,884 នាក់ជាអ្នកឆ្លងនៅក្នុងស្រុកហើយក្រុងបាងកកមានអ្នកឆ្លងច្រើនជាងគេគឺ739នាក់នៅទូទាំងពិភពលោកជំងឺ COVID-19 បានបន្ថែមអ្នកឆ្លងរហូតដល់ទៅ 871,598 នាក់នៅ24ម៉ោងកន្លងទៅរហូតមកដល់ចំនួនសរុប152លាននាក់រីឯចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 បានបន្ថែម 14,266 នាក់ទៀតដល់ទៅ 3.19 លាននាក់ហើយប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសម្រាប់ក្រុមការងារវ៉ៅដែលផ្ដល់ជូនទៅកាន់លោកអ្នកនៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិសម្រាប់ពេលនេះសូមស្លេះត្រឹមប៉ុណ្ណេះសិនសូមប្រិយមិត្តរងចាំតាមដានស្ដាប់នៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិដែលមានជាបន្តបន្ទាប់ទៀតបងប្អូនចង់ទទួលបាននៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិទាន់ហេតុការណ៍មិនចាំបាច់ពិបាកស្វាស្វែងរកដោយខ្លួនឯងលោកអ្នកគ្រាន់តែចុចទៅលើពាក្យថា Subscribe និងសញ្ញារូបកណ្ដឹងនៅក្បែរនោះសម្រាប់ប្រិយមិត្តដែលប្រើប្រាស់ភាសាខ្មែរជាតិយើងលោកអ្នកគ្រាន់តែចុចទៅលើពាក្យថា Chiếu និងសញ្ញារូបកណ្ដឹងនៅក្បែរ
ៃនោះដូចគ្នានោះលោកអ្នកនឹងទទួលបាននៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិដោយមិនចាំបាច់ស្វាស្វែងរកដោយខ្លួនឯងនោះទេក្រោយពេលដែលក្រុមការងារវ៉ៅខ្ញុំអាប់ឡូតចូលទៅនិងលោតចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកដោយស្វ័យប្រវត្តិក្រុមការងារវ៉ៅយើងខ្ញុំមាន Channel YouTube ជាច្រើនដែលផ្ដល់ជូននូវអត្ថប្រយោជន៍ទៅកាន់លោកអ្នកដល់សម្បូរបែបដូចជាអត្ថប្រយោជន៍នៃរុក្ខជាតិទូទាំងសកលលោកនិយាយអំពីរឿងប្លែកៗជុំវិញពិភពលោកផ្ដល់ជូននៅជំនឿឥតព្រំដែននៅក្នុងស្រុកខ្មែរតាំងពីបុរាណរហូតដល់បច្ចុប្បន្នផ្ដល់ជូនទៅកាន់លោកអ្នកនៅនីតិសុខភាពសកលផ្ដល់ជូនទៅកាន់លោកអ្នកនៅដំណើរកំសាន្តទូទាំងពិភពលោកតាមរយៈការនាំអារម្មណ៍លោកអ្នកទៅជួបជាមួយនឹងតំបន់ទេសចរជាច្រើនផ្ដល់ជូនទៅកាន់លោកលោកស្រីប្រិយមិត្តអ្នកស្ដាប់នៅនីតិនិទានសាមកកផ្ដល់ជូននៅព្រឹត្តិការណ៍ព័ត៌មានជាតិដល់ទាន់ហេតុការណ៍នៅក្នុងស្រុកនឹងប្រទេសកម្ពុជាយើងបច្ចុប្បន្នផ្ដល់ជូនទៅកាន់លោកអ្នកនៅគំនិតអប់រំនៃការលើកទឹកចិត្តសម្រាប់អ្នកដែលបាត់បង់ទំនុកចិត្តលើខ្លួនឯង Channel YouTube ទាំងអស់នេះក្រុមការងារវ៉ៅខ្ញុំទាំងអស់គ្នាបានដាក់នៅខាងក្រោម Link Description សម្រាប់លោកអ្នកដែលចង់ចូលទៅទស្សនាឬក៏តាមដានស្ដាប់នោះលោកអ្នកគ្រាន់តែចុចទៅលើសញ្ញាព្រួញតូចមួយនៅខាងស្ដាំដៃផ្នែកខាងក្រោមនោះលោកអ្នកអូសទៅលើនឹងឃើញនៃការរៀបចំការផ្ដល់ជូននៅតាមចំណងជើងនីមួយៗលោកអ្នកគ្រាន់តែចុចទៅលើចំណងជើងដែលលោកអ្នកចង់ទទួលបាននៅនោះនឹងលោតចូលទៅក្នុង channel ដ៏អូតូម៉ាទិកតែម្ដងលោកអ្នកនឹងតាមដានទស្សនានិងរីករាយជាមួយនឹងរឿងរ៉ាវប្លែកៗជាច្រើននិងរឿងមួយចំនួនទៀតនៅក្នុង channel ទាំងនោះជាក់ជាមិនខានសូមអរគុណចំពោះការគាំទ្រតាមដានរបស់អស់លោកអ្នកតាំងពីដើមរហូតដល់ទីបញ្ចប់ក្រុមការងារខ្ញុំទាំងអស់គ្នានឹងវិលត្រឡប់មកជួបលោកអ្នកវិញនៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិបន្តបន្ទាប់ទៀតសូមអរគុណសូមជម្រាបលា